រៀបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តខាងអតីតប្តីពេជ្រឆៃលីដាឡែនទំលីរឿងតិចគ្មានសល់ភ្នំពេញចំណងស្នេហារវាងប្តីប្រពន្ធបង្កើតបានកូនស្រីម្នាក់របស់អ្នកនាងឆៃលីដាឡែននិងស្វាមីមានរយៈពេលជាច្រើនឆ្នាំទីបំផុតត្រូវបានព្រះឆាដោយដំបូលឡើយលើកហេតុផលថារស់នៅជាមួយគ្នាមិនចុះសម្រុងប៉ុន្តែពេលនេះត្រូវបានស្វាមីខ្លួនអ្នកនាងឆៃលីដាឡែនទំលាយសារជាថ្មីថាដោយសារអតីតស្វាមីមានស្រីច្រើនហើយតែងដើរចោលនាងស្ទើររាល់ថ្ងៃការចេញមុខទំលាយបើកកាយឲ្យមហាជនបានដឹងជាសាធារណៈពីសំណាក់អ្នកនាងឆៃលីដាឡែនពេលនេះបន្ទាប់ចំណងស្នេហ៍ចាស់របស់នាងនិងស្វាមីត្រូវបានបែកធ្លាយឡើងវិញខណៈដែលអតីតស្វាមីប្រកាសអះអាងថាខ្លួនមិនបានខុសហើយយកត្រូវតែម្នាក់ឯងតាមរយៈនេះហើយបានធ្វើឲ្យអ្នកនាងឆៃលីដាឡែនឈួលចុងច្រមុះពន្លះនិងបង្ហាញមុខស្រីស្នេហ៍របស់អតីតស្វាមីឲ្យមហាជនបានដឹងគ្រប់គ្នាអ្នកនាងឆៃលីដាឡែនបានបញ្ចេញសារជាមួយរូបថតជាច្រើនថាពិតជាពូកែនិយាយមែនតារាអូនជូតខ្ញុំទៀមទាលោកមែនខ្ញុំទៀមទាឲ្យផ្ញើលុយមកចាយមែននិយាយចេញមកពីចេះមិនចេះខ្មាស់ខ្លួនឯងអត់ចង់ឲ្យនិយាយក្នុងការឡាយទីហើយខ្ញុំទៀមទាលោកឲ្យមកជួយនេះជួយនោះតែលោកមិនព្រមឬចុះអ្នកណានិយាយថាខ្ញុំចង់បានអ្វីចង់ឲ្យលោកជួយអ្វីប្រាប់មកចង់បានសំឡេងលោកនិយាយអត់តារាសិចស៊ីអ្នកនាងឆៃលីដាឡែនបន្តថាខ្ញុំនិយាយលើសពីនឹងប្រយ័ត្នខ្ញុំអត់ទ្រាំលែងបានខ្ញុំនិយាយហេតុផលពីជីវិតប្រពន្ធប្រាពីឲ្យតិចណាកុំនិយាយយកត្រូវខ្លួនឯងពេកហើយកុំនិយាយយកល្អខ្លួនឯងពេកមិនមែនយើងសម្រេចលែងគ្នាហើយទើបលោកចុះចេញទេលោកភ្លេចមែនទេថាលោកដើរចោលប្រពន្ធប៉ុន្មានខែហើយនាងនិងប្អូនស្រីមីលោកអ្នកលក់ឡានអ្នកលក់ឡានមួយណាក្រែងលោកប្រាប់ខ្ញុំលើកមុនថាសង្សារមិត្តភក្តិមេលោកទេហីអ្នកនាងឆៃលីដាឡែននិយាយទៀតថាឥឡូវមិនទៅជាប្អូនស្រីមេលោកវិញអ៊ូឧស្សាហ៍ដើរទៅណាមកណាជាមួយគ្នាចុះប្អូនស្រីមេលោកឧស្សាហ៍ដើរជាមួយប្រុសញឹកម្លេះហើយឧស្សាហ៍ទៅផ្ទះម៉ែលោកតែពីរនាក់លោកញឹកទៀតណោះចូលបន្ទប់ទឹកតែពីរនាក់ធ្វើអីក៏ពីរនាក់ឆាតជាសាស្នេហាពីរនាក់នៅត្រង់នឹងគេហៅរាប់អានប្អូនមែនហើយរឿងកូនវាមិនតាមជារឿងមួយផ្សេងបងប្អូនអាចកាត់យល់ហើយហេតុអ្វីកូនមិនតាមខ្ញុំដែលកូនស្គាល់មុខខ្ញុំហើយនាងបន្ថែមថាចង់ប្រាប់ថាខ្ញុំមិនមែនលើកថ្ងៃផ្ដិតមេដៃទេខ្ញុំយល់ច្រឡំខ្ញុំយល់ច្រឡំណាហើយលោកឯងមិនមិនទៅយកខោអាវរបស់របរលោកឯងផងតែមិនបាច់ទេ
ខ្ញុំនឹងដុតចោលឲ្យអស់ហើយមួយទៀតកុំនិយាយដើមខ្ញុំទៅប្រាប់គេទៀតមនុស្សខ្ញុំបើមិនធ្វើអ្វីខ្ញុំក៏ខ្ពើមទៅប៉ះពាល់ព្រោះខ្លាចហោកកុំបន្តទៀតណាបើហ៊ានបន្តខ្ញុំនឹងបន្តរឿងកូនស្រីម្នាក់ទៀតឈ្មោះតារាឧត្តមច័ន្ទរាជនីយលទាក់ទងនឹងការលើកឡើងរបស់អ្នកនាងឆៃលីដាឡៃនេះកម្ពុជាថ្មីនៅរសៀលថ្ងៃទី14ខែវិច្ឆិកាបានជាយាមទាក់ទងតាមទូរស័ព្ទដើម្បីសួរនាំបន្ថែមដែរតែមិនអាចទាក់ទងបានឡើយមកជួបខ្ញុំនឹងព័ត៌មានអប់រំបន្ត8ចំណុចបង្ហាញច្បាស់ថាអ្នកជាមនុស្សស្រីរឹងមាំនិងពិសេសខ្លាំងក្នុងកែភ្នែកបរិសុទ្ធមនុស្សស្រីនៅសិញលីតែងតែត្រូវបានសង្គមលក់លើយដោយសារតែបែបនេះហើយទើបមនុស្សស្រីភាគច្រើនសម្រេចចិត្តទ្រាំជាមួយនឹងទំនាក់ទំនងស្មុគស្មាញដែលធ្វើឲ្យពួកគេអត់សប្បាយចិត្តព្រោះពួកគេខ្លាចនៅម្នាក់ឯងនឹងរងការរិះគន់ពីអ្នកដទៃតែនៅមានមនុស្សស្រីមួយចំនួនជ្រើសរើសរស់នៅម្នាក់ឯងដោយសារតែគេបានសម្រេចចិត្តចំណាយពេលលើខ្លួនឯងជាជាងមានស្នេហាទោះបីពេលខ្លះពួកគេត្រូវលំបាកក៏ដោយនារីរឹងមាំដឹងច្បាស់ពីអ្វីដែលនាងចង់បានហើយមិនដែលចុះញោមនរណាម្នាក់ឡើយ8ចំណុចនេះហើយដែលធ្វើឲ្យអ្នកខ្លាចជាមនុស្សពិសេសក្នុងកែបនៃប្រុស1ជាមនុស្សម្នាក់សំខាន់បំផុតមិនដែលធ្វើជាជំរឹះនរណាឡើយនារីសម័យថ្មីនឹងដឹងពីរបៀបផ្ដល់តម្លៃនិងក្តីស្រឡាញ់ឲ្យខ្លួនឯងច្រើនជាងចំណាយពេលរបស់នាងឲ្យមនុស្សប្រុសដែលមិនសមនឹងទទួលវាវាដឹងថានាងត្រូវតែជាមនុស្សសំខាន់បំផុតសម្រាប់មនុស្សប្រុសរបស់នាងហើយមិនធ្វើឲ្យជំរឹះគេឡើយនាងមិនសមនឹងបរោះដែលយកចិត្តនាងតែពេលគេចង់បានអ្វីមួយពីនាងទីឬមិនធ្វើឲ្យនាងអានមានអារម្មណ៍ថាទទួលបានការស្រឡាញ់ការការពារនិងក្តីរំភើបឡើយ2ផ្ដោតសំខាន់លើការអភិវឌ្ឍខ្លួនឯងមនុស្សស្រីប្រហែលជាសម្រេចចិត្តនៅម្នាក់ឯងនៅពេលណាមួយជាពិសេសពេលដែលនាងផ្ដោតលើការធ្វើឲ្យខ្លួនឯងរីកចម្រើនជាដំបូងនាងវាយតម្លៃការរីកចម្រើនខ្លួនឯងនិងជោគជ័យរបស់នាងនៅលើកន្លែងការងារជាផ្នែកដែលសំខាន់បំផុតដូចនេះចំណាយពេលខ្លះដើម្បីទទួលបានតម្លៃមួយដែលបានមកពីសមត្ថភាពផ្ទាល់ខ្លួនជាមួយលក្ខណៈមួយដែលមនុស្សស្រីរឹងមាំពេលខ្លះត្រូវតែបោះបង់ចោលស្នេហា3បដិសេធបរិណាដែលមិនឲ្យនាងធ្វើជាខ្លួនឯងនាងមិនត្រូវការមនុស្សប្រុសមកប្រាប់ឲ្យត្រូវស្លៀកពាក់បែបណាទេឬព្យាយាមឲ្យនាងសម្របខ្លួនតាមអ្វីដែលគេចង់បាននោះឡើយមនុស្សស្រីសម័យនេះមិនខ្លាចនឹងការពេញចិត្តជាមួយនឹងជីវិតខ្លួនឯងច្រើនជាងមនុស្សដែលមិនចូលចិត្តភាពពិតរបស់នាងនិងគុណវិបត្តិរបស់នាងឡើយ4
មិនចំណាយពេលក្នុងបរិយាកាសមិនល្អមនុស្សស្រីឯករាជ្យចូលចិត្តញ៉ាំអាហារពេលល្ងាចនិងមើលកុនម្នាក់ឯងល្អជាងនៅជាមួយមនុស្សប្រុសដែលចំណាយពេលជាមួយនាងគ្រាន់តែដើម្បីបំពេញកាតព្វកិច្ចជំនួសការពេញចិត្ត5មិនខ្លាចធ្វើខុសនាងដឹងថាការធ្វើខុសជាផ្នែកមួយនៃជីវិតហើយរាល់កំហុសបង្រៀនយើងនិងធ្វើឲ្យយើងរីកចម្រើនតែគ្មានមនុស្សស្រីណាចង់នៅជាមួយមនុស្សប្រុសដែលចង់បានការស្រឡាញ់និងការយកចិត្តទុកដាក់ឬបរិសុទ្ធដែលបោកប្រាស់នាងជាមួយនឹងការសន្យានិងអ្នកដែលមិនចេះដឹងខុសត្រូវនោះទេ6មិនធ្វើឲ្យខ្លួនឲ្យអ្នកផ្សេងគិតថានាងជាតំណែងឬរបស់ប្រើប្រាស់ឡើយមនុស្សស្រីឯករាជ្យមិនអាចទទួលយកមនុស្សប្រុសដែលមើលឃើញតែរូបរាងខាងក្រៅរបស់នាងហើយទុកនាងដូចជារបស់លេងជំនួសឲ្យមនុស្សប្រុសដែលគេស្រឡាញ់និងចង់បានទេនាងត្រូវការមនុស្សប្រុសដែលមិនមែនចង់បានតែខ្លួនប្រាណនាងតែត្រូវការបេះដូងរបស់នាង7មិនខ្លាចយំតែខ្លាចឈឺចាប់ដោយសាររើសមនុស្សប្រុសខុសទឹកភ្នែកមិនធ្វើឲ្យមនុស្សស្រីបាត់បង់ភាពរឹងមាំតែមនុស្សស្រីរឹងមាំមិនដែលទទួលយកមនុស្សប្រុសដែលមិនខ្វល់នឹងការធ្វើឲ្យនាងឈឺចាប់ទេមនុស្សប្រុសដែលមិនមើលថែនាងដោយក្តីស្រឡាញ់ការគោរពនិងក្តីមេត្តាដោយដែលនាងបានធ្វើឲ្យជាមនុស្សដែលមានតែការដោះសារនិងមិនរក្សាសន្យាពេលដែលមានបញ្ហាកើតឡើងគេនឹងចាក់ចេញ8ចូលចិត្តភាពនៅលីវនាងដឹងថានាងអាចពឹងពាក់ខ្លួនឯងបាននៅលីវសម្រាប់មនុស្សស្រីមិនមានន័យថាធ្វើឲ្យមានអារម្មណ៍ឯកាឬពិបាកចិត្តទេតែមានពេលគ្រប់គ្រាន់សម្រាប់ខ្លួនឯងសម្រាប់មិត្តភក្តិដើរលេងនិងអភិវឌ្ឍខ្លួនឯងទៅវិញទីនាងស្រឡាញ់ភាពឯករាជ្យរបស់នាងហើយនឹងមិនបោះបង់វាសម្រាប់មនុស្សប្រុសធម្មតាម្នាក់ឡើយសូមអរគុណបងប្អូនទាំងអស់គ្នាព័ត៌មានបន្តនាងលែងត្រូវការអ្នកទៀតហើយព្រោះអ្នកបានបង្រៀននាងឲ្យចេះនៅម្នាក់ឯងអ្នកបានបង្រៀននាងឲ្យចេះនៅម្នាក់ឯងទៅគ្រប់ពេលវេលារាល់ពេលដែលនាងត្រូវការចង់ខលនេះទៅនិយាយពីភាសាគ្នាអ្នកបែរជាមិនលើកទូរស័ព្ទនឹងថាបីដូចជាប្រងើយកន្តើយណាស់ដូច្នេះកុំឆ្ងល់ឲ្យសោះនៅពេលដែលនាងឈប់ខលទៅទៀតព្រោះវាជាមេរៀនទី1ដែលអ្នកបានបង្រៀននាងឲ្យចេះពីពឹងពាក់លើខ្លួនឯងឥឡូវនេះនាងកំពុងតែចំណាយពេលមានតម្លៃដើម្បីផ្ដោតសំខាន់លើខ្លួនឯងនិងគោលដៅរបស់នាងជាធំនាងដើរលេងយ៉ាងសប្បាយជាមួយមិត្តភក្តិដោយពុំចាំបាច់មានអ្នកនេះព្រោះតែអ្វីទៅគឺដោយសារតែអ្នកមិនដែលបង្ហាញវត្តមានសម្រាប់នាងឡើយអ្នកមិនខ្វល់អ្នកមិនស្ដាប់អ្នកច្រានចោលគម្រោងការសំខាន់ៗជាមួយនាង
វាជាមេរៀនទី2ដែលអ្នកបានបង្រៀននាងឲ្យចេះស្រឡាញ់ខ្លួនឯងជាងអ្នកដទៃរៀនធ្វើអ្វីដោយខ្លួនឯងហើយក៏លែងចង់ជៀសជៀយកម្លាំងនិងពេលវេលាដើម្បីរងចាំរឿងដែលមិនអាចទៅរួចនិងគ្មានប្រយោជន៍តទៅទៀតកុំភ្ញាក់ផ្អើលអីនៅពេលដែលឃើញនាងមានចំហរឹងមាំមិនទាន់ខ្សោយដូចមុនមានភាពឯករាជ្យអាចធ្វើកិច្ចការតូចធំបានដោយគ្មានអ្នកព្រោះរាល់ពាក្យដែលអ្នកធ្លាប់និយាយប្រកែកថាទេមិនចង់ធ្វើអ្វីជាមួយគ្នាវាបានទៅคล้ายជាពាក្យថាអូខេគ្មានគេក៏ខ្ញុំអាចធ្វើបានដែលនាងតែតែប្រាប់ខ្លួនឯងពីឈប់នៅស្រណោះនឹកនាដល់អ្នកទៀតហើយព្រោះនាងមិនចង់រស់នៅក្នុងទំនាក់ទំនងស្នេហាដែលមានតែឈ្មោះប៉ុន្តែគ្មាននរណានៅក្បែរយល់ចិត្តដដែលឆ្លងកាត់ការមិនឲ្យតម្លៃលើខ្លួនឯងទើបនាងសម្រេចចិត្តដើរចេញហើយព្យាយាមស្ពងចាប់ក្តីស្រមៃវិញប្រសើរជាជាងតែកុំភ័យអីនាងមិនបានគុំគួននាំឲ្យក្តៅចិត្តអត់បានការនោះទេមានតែពាក្យថាអរគុណចំពោះមេរៀនជាច្រើនរាប់មិនអស់ដែលអ្នកបានបង្រៀននាងនាពេលកន្លងទៅអរគុណដែលអនុញ្ញាតឲ្យនាងបានប្រើជីវិតជាខ្លួនឯងដោយគ្មានការបារម្ភស្មុគស្មាញដូចមុនអរគុណសម្រាប់បទពិសោធន៍ដែលធ្វើឲ្យនាងព្រឺភ្នែកអាចបង្កើនសមត្ថភាពនិងអាចរស់នៅពេញដោយកម្លាំងធម្មពលមានសុភមង្គលដោយពុំចាំបាច់ពឹងពាក់លើនរណាទៀតព័ត៌មានអប់រំបន្តបើរាល់ថ្ងៃកំពុងធ្វើ10យ៉ាងនេះធានាថា10ឆ្នាំក្រោយអ្នកនឹងស្ដាយក្រោយខ្លាំងអ្វីដែលអ្នកទទួលបាននាពេលបច្ចុប្បន្នសុទ្ធសឹងជាលទ្ធផលដែលអ្នកបានកសាងក្នុងអតីតកាលដូច្នេះបើចង់ឲ្យអនាគតរបស់អ្នកល្អជាងនេះអ្នកត្រូវប្រកាសថាបច្ចុប្បន្នអ្នកបានធ្វើអ្វីដែលមានប្រយោជន៍គ្រប់គ្រាន់សម្រាប់ថ្ងៃខាងមុខទុយទៅវិញបើបច្ចុប្បន្នអ្នកតែងធ្វើដូច10យ៉ាងដែលកញ្ញានឹងចែករំលែកខាងក្រោមនេះអ្នកនឹងស្ដាយក្រោយជាមិនខានក្នុងរយៈពេល10ឆ្នាំខាងមុខ1. ពាក្យស្រោមមុខដើម្បីគប់ចិត្តអ្នកដទៃអ្នកដឹងច្បាស់បំផុតថាខ្លួនឯងជានរណាអ្នកមិនចាំបាច់ធ្វើខ្លួនល្អឥតខ្ចោះដើម្បីគប់ចិត្តនរណានោះទេបើអ្នកមិនទាន់រកក្តីសុខឲ្យខ្លួនឯងបាន 2. បណ្ដោយឲ្យអ្នកដទៃគូសវាសក្តីស្រមៃខ្លួនឯងពេលខ្លះបើចូលចិត្តធ្វើអ្វីដែលអ្នកដទៃគិតថាឆ្កួតប៉ុន្តែពេលធ្វើហើយមានអារម្មណ៍ថាមានក្តីសុខប៉ុណ្ណោះបើគឺហើយគឺជាអ្វីដែលត្រឹមត្រូវជាងការធ្វើអ្វីដែលអ្នកដទៃគិតថាល្អប៉ុន្តែខ្លួនយើងគ្មានក្តីសុខកុំឲ្យអ្នកដទៃសម្រេចវាសនាអ្នកជំនួសអ្នកព្រោះមានតែអ្នកប៉ុណ្ណោះដែលស្គាល់ខ្លួនឯងច្បាស់3. រាប់អានមិត្តមានផ្នត់គំនិតអវិជ្ជមានមិត្តល្អនឹងចេះចែករំលែកច្រើនជាងគិតតែចង់បានហើយនឹងអត់ធ្មត់ជាជាងពូកែទើសចិត្ត
កុំបង្ហិនពេលវេលាជាមួយមនុស្សដែលធ្វើឲ្យអ្នកមើលឃើញពិភពលោកសុទ្ធតែអាក្រក់ស្អី4មនុស្សអាត្មានិយមនឹងមើលងាយអ្នកដទៃបើអ្នកធ្វើអ្វីគិតតែខ្លួនឯងអ្នកនឹងស្លាប់ទៅយ៉ាងអាណោចអត់កណ្ដោយកណ្ដែងបើអ្នកចូលចិត្តជួយអ្នកដទៃអ្នកនឹងមានគេជួយវិញដល់ដង្ហើមចុងក្រោយហើយឈ្មោះអ្នកនឹងត្រូវបានគេគោរពចងចាំ5កិច្ចវេសការផ្លាស់ប្ដូរនិងការអភិវឌ្ឍខ្លួនត្រូវបោះបង់អតីតកាលចោលដើម្បីឲ្យជីវិតរីកចម្រើនទៅមុខចូលតាំងចិត្តធ្វើគ្រប់យ៉ាងគ្រប់វិនាទីឲ្យបានល្អបំផុតកុំខ្លាចនឹងការផ្លាស់ប្ដូរបើសិនការផ្លាស់ប្ដូរនោះអាចនាំអ្នកទៅកាន់រីកចម្រើន6ព្រមចុះចាញ់ពេលជួបឧបសគ្គទោះបីអ្វីមិនអាចដូចការរំពឹងទុកសូមកុំបោះបង់កម្លាំងចិត្តដាច់ខាតចូលធ្វើការសម្រេចចិត្តនិងបញ្ចេញសកម្មភាពវិញឲ្យបានលឿនចាប់ផ្ដើមពីតូចតូចអ្នកនឹងអាចទទួលបានជ័យជំនះដែលធំសម្បើម7គិតគ្រប់យ៉ាងចង់ឈ្នះចាញ់សូម្បីតែរឿងបន្តិចបន្តួចមុនគ្រប់យ៉ាងប្រែជាតាំងតែងជ្រុលសូមដកដង្ហើមឲ្យវែងវែងរងចាំឲ្យអារម្មណ៍ទោសៈថយចុះអ្នកនឹងមើលឃើញអ្វីៗគ្រាន់តែកាន់តែច្បាស់អ្នកកាន់តែជាមនុស្សធម្មតាម្នាក់សូមកុំព្យាយាមយកគ្រប់យ៉ាងមកដាក់លើស្មាររបស់ខ្លួនអីព្រោះអ្វីៗនឹងអាចដំណើរទៅរលូនឯងឯង8ទម្លាប់ស្ទាក់ស្ទើរពេលខ្លះយើងក៏ត្រូវបន្ថយស្តង់ដារដែលខ្លួនចង់បានបន្តិចដើម្បីសម្រេចអ្វីមួយបានពេលខ្លះយើងក៏ត្រូវជួតទឹកភ្នែកដើម្បីអាចមើលឃើញផ្លូវខាងមុខបានកាន់តែច្បាស់រៀនធ្វើមនុស្សដែលមានចំហច្បាស់លាស់មានការសម្រេចចិត្តដោយខ្លួនឯងនិងទទួលខុសត្រូវខ្លួនឯង9ចាំពេលវេលាថ្ងៃមួយអ្នកនឹងក្រោកឡើងហើយរកឃើញថាគ្មានពេលនៅសល់គ្រប់គ្រាន់សម្រាប់អ្នកធ្វើអ្វីឲ្យខ្លួនត្រូវការទៀតឡើយពាក្យថាថ្ងៃណាមួយនឹងមិនអាចកើតឡើងបានឡើយបើអ្នកមិនចាប់ផ្ដើមពីថ្ងៃនេះកុំប៉ិនរកហេតុផលគេចវេះច្រើនពេកកុំរងចាំយូរពេកព្រោះឱកាសល្អល្អមិនដែលចាំយើងទេ10ជិលនិងលេឡក់កុំដេករងចាំឱកាសឬការជួយពីនរណាម្នាក់កុំចង់យកឈ្នះព្រៀងវាសនាបើអ្នកមិនដែលយកឈ្នះភាពខ្ជិលរបស់ខ្លួនឯងបានសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា